សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីការធ្វើលីហាហើយនេះផងដែរគឺជាលើកទី1របស់ខ្ញុំតាមដែលមានកន្លែងណាខុសឆ្គងអីសូមកុំប្រកាន់ណាចឹងយើងទៅតាមអ្នកទាំងអស់គ្នាណា ចាខ្ញុំត្រូវដាក់ម្ទេសស្រស់ហើយនឹងខ្ទឹមបន្ទាប់មកយើងបុកឲ្យវាម៉ត់ទៅ បន្ទាប់មកយើងដាក់អំបិលតែចំណែកខ្ញុំចូលចិត្តអំបិលគ្រួសហើយអំបិលដែលខ្ញុំប្រើនោះគឺអំបិលពណ៌ផ្កាឈូកលាយជាមួយអំបិលពណ៌សតែបងប្អូនចង់ដាក់អំបិលអីក៏ស្រែកចិត្តចង់ដាក់អំបិលម្ទេសក្រៀមហ្នឹងខ្ញុំចង់បានហឹរខ្លាំងក៏ដាក់ខ្លាំងចង់បានតិចបន្តិចតែចំណែកខ្ញុំដាក់តែកន្លះស្លាបព្រាទេបន្ទាប់មកទៀតម្សៅស៊ុបហ្នឹងម្សៅស៊ុបខ្នុរហ្នឹងខ្ញុំដាក់កន្លះស្លាបព្រាដែរតែបើបងប្អូនអត់ចង់ដាក់ទេក៏អត់ទៅដោយសារខ្ញុំចង់ដាក់ឲ្យវាមានជាតិបន្តិចបន្តួចទេតែស្រេចតែចំណង់ចំណូលចិត្តបងប្អូនណាហ្នឹង ថ្ងៃនេះខ្ញុំនឹងធ្វើលៀសហាវថ្ងៃនេះលៀសដែលខ្ញុំទិញមកពីម្សិលមិញទាំងអស់នេះប្រហែលជា$10ហើយខ្ញុំដាក់ត្រាំចោលមួយយប់ហើយខ្ញុំដាក់ត្រាំជាមួយនឹងអានេះគេហៅ cornmeal ពីព្រោះដាក់ត្រាំនឹងទៅឲ្យខ្ជាក់ទៅខ្ជាក់ខ្ញុំដាក់ត្រាំចោលវងមួយយប់ទៅអញ្ចឹងដល់វាខ្ញុំលាងវាតែអញ្ចឹងបានទឹកវាពណ៌តែដោយសារវាមានម្សៅពោតនឹង ខ្ញុំលាងវាម្សៅទៀតលាងធំៗអាហ្នឹងធំមែនតើ ច
phần này đây làm thùng hay trong những pram của mình thực hiện làm bài tập ở việc đấy hay anh ấy kêu mở để nhom và hai bông bông mấy nhá miền mở pi sạp ria co cả sạp ria hay mà tay hôi nó mà sạp ria cứ tam chấm nắng cho nồi chất bông nhẹ trong ban mấy cô đã tam nắng tới trong ban hơi sáng đã tam hơi tới hay nhưng còn mà sao sụp khno nắng trong sạp ria đấy thì cứ nhung chọn ở bên chiết cho nhưng mà thay bên này thì có thêm mình chọn thay mà nó có ba cái sợi chật này nó hay ní mặt tê nên tầm mặt tê hay năng mặt tê hay năng cái bỏ
ចាំមិនសាយក្នុងអានវាអត់មានវងហើយថ្លៃតើរត់អញ្ចឹងថ្លៃតើរត់អញ្ចឹងខ្ញុំដាក់ហើយក្នុងឡាននឹងក៏វាថ្លៃដែរអូខេអរគុណច្រើន